ពេលវេលា 1 នាទីនៃការរៀបចំបច្ចេកទេសបានបញ្ចប់ 12 នាទី មុននឹងក្នុងការប្រកួត 2 1 ចាប់ផ្ដើម ក៏ឡើងមកកាន់តំបន់ប្រមូលទិន្នផលដែរ 12 នាទីចុងក្រោយ 9 8 7 6